Channel Fun KH សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមក្តៅក្តៅសូមច្បាប់សងតែ5ជាន់ទេតែដោយសារអំពើពុករលួយសងរហូតដល់7ជាន់ធ្វើឲ្យជីវិតកម្មករ7នាក់ស្លាប់នៅថ្ងៃទី5ខែធ្នូឆ្នាំ2019មន្ត្រីរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ខេត្តកែបបានចុះពិនិត្យសំណង់អគារនោះឃើញថាសងខុសពីលិខិតអនុញ្ញាតក្នុងលិខិតអនុញ្ញាតឲ្យសង់តែកម្ពស់5ជាន់ទេតែម្ចាស់សំណង់សង់ឡើងបន្តរហូតដល់7ជាន់បណ្ដាលឲ្យបាក់រលំនៅថ្ងៃទី3ខែមករាឆ្នាំ2020តែម្ដងការរកឃើញកំហុសសាងសង់តាំងពីថ្ងៃទី5ខែធ្នូឆ្នាំ2019មិនព្រមចេញលិខិតផ្អាកឬបញ្ឈប់ការសាងសង់ហើយនៅតែបន្តឲ្យសាងសង់គឺជាកំហុសដ៏ធ្ងន់ធ្ងររបស់លោកម៉ៅវ៉ៅសុខាប្រធានមន្ទីររៀបចំដែនដីនគរូបនីយកម្មនិងសំណង់ខេត្តកែបការបិទភ្នែកឲ្យបន្តសាងសង់ទាំងខុសលិខិតអនុញ្ញាតនេះត្រូវបានគេសង្ស័យថាជាប់ពាក់ព័ន្ធនឹងអំពើពុករលួយយើងរងចាំមើលថាតើមន្ត្រីណាខ្លះពាក់ព័ន្ធនឹងករណីបាក់រលំអគារនៅខេត្តកែបដែលបណ្ដាលឲ្យស្លាប់មនុស្សនិងរបួសជាច្រើនអ្នកនោះកិត្តិកម្មម៉ោង4ព្រឹកថ្ងៃទី4ខែមករាឆ្នាំ2020នេះក្រុមអ្នកសង្គ្រោះបានរកឃើញជនរងគ្រោះ25នាក់នៅក្នុងគំនរអាគាររលំបាក់នៅខេត្តកែបដែលក្នុងនោះមានជនរងគ្រោះ7នាក់បានស្លាប់នៅមានជីវិត18នាក់សូមអរគុណបងប្អូនទាំងអស់គ្នាមកតាមដាននឹងព័ត៌មានទី2ព័ត៌មានទី2ពួកម៉ាក់ប្តីត្រូវជួបជាបងធัวប្រព័ន្ធឆាត Facebook ចុះឡើងនាំគ្នាចូលផ្ទះសំណាក់ដើម្បីបញ្ជាក់ចិត្តស្មោះនៃការរាប់អានមានការភ្ញាក់ផ្អើលមួយនៅផ្ទះសំណាក់គុលហ៊ុនស៊ី2ខណៈដែលមិត្តភ័ក្តិរបស់ប្តីត្រូវជាបងធัวប្រព័ន្ធបាននាំគ្នាចូលផ្ទះសំណាក់យ៉ាងត្រេកត្រអាលត្រូវបានប្តីតាមទាន់ករណីមានការភ្ញាក់ផ្អើលខាងលើនេះបានកើតឡើងនៅវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2019ត្រង់ចំណុចក្នុងផ្ទះសំណាក់គោលហ៊ុនស៊ី2ស្ថិតក្នុងភូមិគៀងមេម៉ាយសង្កាត់ព្រះបាទក្រុងខេត្តទាំងត្រៃតាមការរៀបរាប់របស់មិត្តភ័ក្តិប្តីម្នាក់ទៀតសមមិនបញ្ចេញឈ្មោះបាននិយាយថាគេតែងតែនិយាយប្រាប់ថាប្រពន្ធរបស់គេហាក់ដូចជាប្លែកហើយឃើញមានការឆាតទំនាក់ទំនងជាមួយបងធัวរបស់គេតាម Facebook រហូតនឹងចេញបាត់ពីផ្ទះជាច្រើនដងទើបមានការតាមដានឃើញចូលផ្ទះសំណាក់ជាមួយបងធัวមិត្តភ័ក្តិរបស់ប្តីដែលបានតាមដាននៅព្រឹកថ្ងៃខាងលើនេះប្តីរបស់ស្ត្រីមានសហាយបានឃើញមិត្តភ័ក្តិរបស់គេនឹងត្រូវជាបងធัวរបស់ប្រពន្ធបានទិញបាយចំនួន2កញ្ចប់ដូង2បានជិះម៉ូតូទៅកាន់ផ្ទះសំណាក់ខាងលើរងចាំរួមរាកជាមួយប្អូនធัวត្រូវជាប្រពន្ធមិត្តភក្តិរបស់ខ្លួនលោកបានបន្តឲ្យដឹងទីថាក្រោយពីប្តីរបស់គេឃើញបានប្រាប់គាត់ឲ្យតាមមើលថាមិត្តភក្តិរបស់គេទិញបាយនឹងដូងនោះទៅកន្លែងណាគេក៏តាមរហូតក៏ឃើញបរោះជាសហាយបានចូលផ្ទះសំណាក់ខាងលើហើយគេក៏ត្រឡប់មកវិញក៏ជួបនឹងប្រពន្ធមិត្តភក្តិបានជិះម៉ូតូទៅ
ហើយស្ត្រីផិតប្តីឃើញមិត្តភក្តិរបស់ប្តីជិះឡានតាមក៏ធ្វើជិះម៉ូតូហួសផ្ទះសំណាក់ក្រោយពីមិត្តភក្តិប្តីជិះឡានហួសទៅបាត់គេក៏ត្រឡប់មកវិញចូលផ្ទះសំណាក់រួមរាក់ជាមួយបងធัวដែលត្រូវជាមិត្តភក្តិរបស់ខ្លួនមិត្តភក្តិរបស់ប្តីដែលជាអ្នកជួយតាមដានក្រោយពីឃើញប្រពន្ធរបស់មិត្តភក្តិចូលផ្ទះសំណាក់ហើយក៏បានទូរស័ព្ទទៅប្រាប់ប្តីរបស់គេចូលទៅតាមទាន់ក្នុងបន្ទប់ផ្ទះសំណាក់គូលហ៊ុនស៊ី2នេះបានធ្វើការប្រតាយប្រតបគ្នានិងបានរាយការណ៍ទៅសមត្ថកិច្ចចុះមកឃាត់ខ្លួនបរិសុទ្ធខាងលើនិងប្រពន្ធរួមទាំងវត្ថុតាងមួយចំនួនដូចជាស្រោមអនាម័យដងទីនិងបាយពីកញ្ចក់ដងគៀបគៀបសក់និងបាននាំយកទៅកាន់ការិយាល័យព្រមទាំងកម្រិតស្រាលនៃស្នងការដ្ឋានរកោបាលខេត្តដើម្បីធ្វើការសាកសួរក្នុងករណីផិតក្បត់និងមានសហាយនេះមិនត្រូវបានសមត្ថកិច្ចឲ្យថតនោះទេហើយក៏មិនបានដឹងថាបរិសសង្ស័យឈ្មោះអ្វីនៅស្ត្រីដែលផិតក្បត់ប្តីនោះឈ្មោះអ្វីនោះដែរគ្រាន់តែសមត្ថកិច្ចប្រាប់ថារឿងនេះអ្នកប្តឹងគ្រាន់តែឲ្យបរិសជាបងធัวមិត្តភក្តិនិងប្រពន្ធរបស់ខ្លួនធ្វើកិច្ចសន្យាបញ្ឈប់ការតាក់ទងជាមួយប្រពន្ធរបស់ខ្លួនតទៅទៀតដោយសារតែគិតឃើញវែងឆ្ងាយជំពាក់លុយធនាគារផងកូនមានច្រើនហើយបើសិនបែកបាក់គ្នានោះមិនដឹងថាអ្នកណាមើលកូននិងចិញ្ចឹមកូននិងអ្នកណាសងលុយធនាគារនោះទេសូមអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនឹងព័ត៌មានទី3នោះទីបំផុតសម្តេចហ៊ុនសែនសម្រេចដកតំណែងអភិបាលខណ្ឌអង្គរចេញម្នាក់ទៀតហើយនៅទីបំផុតដកតំណែងលោកនុតពុទ្ធតារាចេញពីចៅវាយខណ្ឌអង្គរដោយជំនួសមកកាន់តំណែងនេះវិញគឺលោកស្រីគឹមញឹបនេះបើយោងតាមការសម្រេចរបស់រាជរដ្ឋាភិបាលបានសម្រេចតែងតាំងលោកស្រីគឹមញឹបឋានន្តរស័ក្តិវិរៈសណៃត្រីថ្នាក់លេខ1ឲ្យមកកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលខណ្ឌបង្កោរាជធានីភ្នំពេញចុះហត្ថលេខាដោយសម្តេចតេជោហ៊ុនសែនសូមរំលឹកថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានស្ដីបន្ទោសខ្លាំងៗទៅលោកនុតពុទ្ធរាជាវាយខណ្ឌបង្កោដែលបានផ្ញើសារទៅសម្តេចទាំងយុបដោយសូមបន្តតំណែងនៅកន្លែងដដែល2ឆ្នាំទៀតនៅគ្រាដែលសម្តេចមិនបានដឹងផងនោះសម្តេចតេជោបានមានប្រសាសន៍ថាឯណានុតពុទ្ធតារារួចចុះឯងលប់ស្អីទាំងយុបនឹងបានបង្ខំអញត្រូវវាយម៉ោងទាំងយុបនេះផ្ញើសារមកឯងទាំងយុបអាទិត្យម៉ោង11យប់ហើយចង់នៅបន្ត2ឆ្នាំទៀតអាណាចង់ដកឯងបើអញមិនដឹងផងអាណាចង់ដកហើយស្ថិតនៅក្រោមក្រសួងមហាផ្ទៃមែនតែការតែងតាំងក៏ត្រូវឆ្លងអញដែរបើប្រាប់ពេលនេះមិនទាន់បានចាំផ្ញើសារប្រាប់អញពេលក្រោយក៏បានសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានស្ដីបន្ទោសលោកនុតពុទ្ធរាអភិបាលខណ្ឌអង្គរបែបនេះនៅថ្ងៃពុធ3រោចខែស្រាប់ឆ្នាំសម្រិទ្ធស័ក
ពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី29ខែសីហាឆ្នាំ2018នេះនៅគ្រាដែលសម្ដេចបានបន្តអញ្ជើញចុះជួបសំណេះសំណាលជាមួយគណៈកម្មការនីសរុប14799នាក់ទៀតមកពីរោងចក្រសហគ្រាសចំនួន6ក្នុងខណ្ឌពោធិ៍សែនជ័យកិច្ចសំណេះសំណាលនេះធ្វើឡើងនៅភូមិត្រពាំងខ្លឹងសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនឹងព័ត៌មានបន្តTVSB ធ្លាប់តែផ្សាយរឿងគេក្បត់ផិតឥឡូវប្អូនលោកសុវណ្ណរធីខ្លួនឯងលួចក្បត់ប្រពន្ធកូនអោបស្រីថ្មីនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2019ម្សិលមិញនេះលោកសុវណ្ណរធីសវណ្ណសេដ្ឋីត្រូវជាប្អូនប្រុសរបស់លោកសុវណ្ណរធីអគ្គនាយកអង្គភាពព័ត៌មាន TVSB ត្រូវបានអតីតភរិយាដែលទើបលែងលះគ្នាបានប៉ុន្មានថ្ងៃទម្លាយប្រាប់អ្នកលេងបណ្ដាញសង្គម Facebookឲ្យបានដឹងជុំវិញរឿងរ៉ាវលែងលះនោះព្រោះលោកសុវណ្ណរធីសេដ្ឋីមានស្រីកំណាន់ចិត្តជាហេតុបង្កឲ្យមានការលែងលះគ្នាចោលប្រពន្ធនិងកូនពីរនាក់បែបនេះតាមរយៈករណី Facebook អតីតភរិយាមានឈ្មោះជាសាលធូបានសរសេររៀបរាប់ថាជឿអត់បងប្អូនថាទើបលែងនេះបាន3ថ្ងៃចេញមុខស្រីកំណាន់ចិត្តមកតែម្ដងអតីតប្ដីខ្ញុំយកខ្ញុំជាង10ឆ្នាំហើយគ្មានរៀបការគ្មានអីតាស៊ីវិលទាំងអស់ឆ្លោះប្រកែកគ្នាជាធម្មតាតាំងពី10ឆ្នាំមុនមិនដែលមានស្រីណាមកឌឺដងខ្ញុំទើបតែលើកនេះមានស្រីម្នាក់នឹងមកឆក់យកប្ដីយើងខ្ញុំឲ្យហើយនៅមកជេរខ្ញុំថាមីឈ្មោះទៀតសួរថាឈ្មោះទេតែគាត់នៅមិនសុខពេលខ្ញុំនិយាយទូរស័ព្ទជាមួយអតីតប្តីខ្ញុំគាត់នៅតែលូកមាត់មករហូតខឹងបំផុតមិញនេះលេងហៅឯងសុទ្ធតែមិនឈួតសួរថាមិនដែរបងប្អូនខ្ញុំទទួលស្គាល់ថាម្នាក់ស្រីនឹងមិនដែលចង់សុខឯងលេងបាន3ថ្ងៃហក់មកតែម្ដងចំណាយស្រីជាអ្នកទី3នោះបាននិយាយក្នុង LINE ថាខ្លួននឹងសវណ្ណសិទ្ធិបានស្រឡាញ់គ្នាជាង6ខែមកហើយក្រោយពីបានឃើញអតីតភរិយាលោកបង្ហោះសារបែបនេះលោកសវណ្ណសិទ្ធិក៏បានបង្ហោះមួយដោយសរសេររៀបរាប់ផងដែរថាសូមទោសបងប្អូនខ្ញុំមិនមែនមិនស្រឡាញ់កូនហើយមិនស្រឡាញ់អតីតប្រពន្ធដើមខ្ញុំទេតែដោយសារគាត់ជាមួយខ្ញុំយើងរស់នៅជាមួយគ្នាមិនចុះសម្រុងហើយរយៈពេល10ឆ្នាំនេះជួបរឿងដដែលដដែលហើយអញ្ចឹងក៏សម្រេចចិត្តលាលែងនឹងនៅជាមួយគ្នាទៅបើខ្ញុំខុសខ្ញុំសំទោសខ្ញុំពិតជាសំទោសណាខ្ញុំមិនចង់ជួបរឿងបែបនេះហើយខ្ញុំនៅតែអាណិតកូននិងចិញ្ចឹមមើលថែកូនកូនខ្ញុំជានិច្ចរាល់ខែមិនដែលខកខានមួយខែតាំងពីបែកគ្នាមកជុំគៀងផ្ទះខ្ញុំច្បាស់ជាភ្លឺផ្ទះខ្ញុំហើយសូមអរគុណបងប្អូនទាំងអស់គ្នារកការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា